តែចេញមុខទទួលខុសត្រូវប្រជាពលរដ្ឋរួមគ្រោះដីធ្លីមកពីស្រុកថ្ពងនិងស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺប្រមាណជាង100នាក់នៅព្រឹកថ្ងៃអង្គារនេះឡើងមកទាមទារជាថ្មីម្ដងទៀតនៅមុខធនាគារ ANZ រាជធានីភ្នំពេញដើម្បីទាមទារឲ្យធនាគារនេះទទួលខុសត្រូវនិងផ្ដល់សំណងដែលធនាគារបានផ្ដល់ហិរញ្ញប្បទានឲ្យក្រុមហ៊ុនរបស់លោកលីយ៉ុងផាន់វិនិយោគដំណាំអំពៅរំលោភបំពានដល់លំនៅឋាននិងដីស្រែចម្ការរបស់ពលគាត់អ្នកស្រីសៅសាមេតពលរដ្ឋរួមគ្រោះដីធ្លីក្នុងស្រុកថ្ពងមានប្រសាសន៍ថាពួកគាត់មកទាមទារនេះបន្ទាប់ពីទទួលបានលិខិតពីធនាគារ ANZ បដិសេធមិនទទួលខុសត្រូវកាលពីខែមុនអ្នកស្រីបន្ថែមថាប្រសិនបើធនាគារមានគោលការណ៍គោរពសិទ្ធិមនុស្សពិតប្រាកដត្រូវតែទទួលខុសត្រូវព្រោះធនាគារជាអ្នកផ្ដល់កម្ចីទៅឲ្យក្រុមហ៊ុនធ្វើការវិនិយោគហើយខ្ញុំមកនេះឲ្យអង្គការ ANZ ហ្នឹងចេញមកជួយធនាគារខុសត្រូវដែលយកទឹកដីប្រជាពលរដ្ឋដែលយកអយលីយ៉ងផាត់ធ្វើរោងចក្រកសហ្នឹងឡូវហ្នឹងអុយអស់លោកចេញមកទទួលខុសត្រូវដោះស្រាយអស់ប្រជាពលរដ្ឋវិញអ្នកស្រីផនរឿនពលរដ្ឋរងគ្រោះដីធ្លីក្នុងស្រុកអរ៉ាល់លើកឡើងថាធនាគារ ANZ ជាធនាគាររំលោភសិទ្ធិមនុស្សព្រោះបានផ្ដល់កម្ចីឲ្យក្រុមហ៊ុនធ្វើការវិនិយោគរំលោភលើដីស្រែចម្ការនិងផ្ទះសម្បែងដែលធ្វើឲ្យពួកគាត់បាត់បង់មុខរបរមានជីវភាពក្រលំបាកធ្វើឲ្យកូនកូនរបស់ពួកគាត់បាត់បង់ការសិក្សានិងប្រើប្រាស់កម្លាំងពលកម្មកុមារផងដែរហើយកូននឹងចឹងដែរខ្ញុំចំណុចមួយខ្វះខាតអត់មានជីវភាពរស់នៅរាល់ថ្ងៃចឹងមាននៅតែមកផ្លង់ផ្ទះចឹងហើយខ្ញុំវាអត់មានអីរស់ស៊ីចឹងហើយខ្ញុំចេះតែកូននឹងដើរហើទៅរកកាប់បង្គោលកាប់អីអង្គីទៅកូនអាយុ19ឆ្នាំហ្នឹងពេលដើមនៅរៀនតែឥឡូវអត់បានរៀនទេឥឡូវតែអត់មានស្អីទិញហូបទិញចុកក្នុងជីវភាពគ្រួសារចឹងទៅចេះតែអុយដើរចឹងចឹងVOD មិនអាចសុំការឆ្លើយតបពីមន្ត្រីធនាគារបានទេហើយនៅម៉ោងប្រមាណជិត12ថ្ងៃត្រង់ខាងធនាគារ ANZ បានអនុញ្ញាតឲ្យប្រជាពលរដ្ឋ4រូបចូលយកញត្តិទៅដាក់ដល់ក្នុងបន្ទប់ការិយាល័យមន្ត្រីធនាគារលូសៀងដេលីននាយកកិច្ចការច្បាប់បានទទួលយកប៉ុន្តែមិនបានសន្យាអ្វីជាមួយប្រជាពលរដ្ឋនោះទេតែទោះបីយ៉ាងណាកាលពីដើមខែតុលាធនាគារ ANZ បានចេញលិខិតមួយបញ្ជាក់ថាចំនួនដីធ្លីនៅខេត្តកំពង់ស្ពឺជាសមត្ថកិច្ចរបស់ក្រុមហ៊ុនភ្នំពេញស៊ូកឺនិងរដ្ឋាភិបាលអ្នកដោះស្រាយក្រុមហ៊ុនភ្នំពេញស៊ូកឺលែងជាអតិថិជនរបស់ធនាគារ ANZ ចាប់តាំងពីខែកក្កដាហើយនៅពីនេះក្រុមហ៊ុនបានសម្រេចសងកម្ចីទាំងស្រុងដោយធនាគារអះអាងថាខ្លួនផ្ដល់ហិរញ្ញប្បទានតែទៅលើផ្នែកមួយសម្រាប់សាងសង់រោងចក្ររបស់ក្រុមហ៊ុនភ្នំពេញស៊ូកឺតែប៉ុណ្ណោះមិនបានផ្ដល់ហិរញ្ញប្បទានសម្រាប់ការទទួលបានដីសម្បត្តិឬសម្រាប់ការងារដាំដំណាំចម្ការនោះទេលោកអៀងវុធីនាយកប្រតិបត្តិអង្គការសមត្ថៈកម្ពុជាយល់ថាធនាគារ ANZ ត្រូវតែចូលរួមទទួលខុសត្រូវដោយគោរពតាមគោលការណ៍របស់ខ្លួនដែលធ្វើការគោរពសិទ្ធិមនុស្សសិទ្ធិលំនៅឋាននិងសិទ្ធិដីធ្លីយើងយល់ឃើញថា ANZ ជាកាតព្វកិច្ចលើច្បាប់ហើយនឹងតម្រូវតាមគោលនយោបាយដែលខ្លួនមានការសញ្ញាហ្នឹងគឺខ្លួនត្រូវតែចូលរួមការដោះស្រាយជូនប្រជាពលរដ្ឋហើយធ្វើការជាមួយក្រុមហ៊ុនហើយនឹងអ្នកពាក់ព័ន្ធដទៃទៀតដើម្បីផ្ដល់ដំណោះស្រាយជូនប្រជាពលរដ្ឋហើយយើងមិនអាចនិយាយថាអ្នកខ្ចីលុយហ្នឹងអស់លុយគ្រប់ហើយហើយប្រសិនបើយើងផ្ដល់ជាមធ្យោបាយទៅដល់អ្នកដែលប្រព្រឹត្តបទល្មើសអញ្ចឹងអ្នកដែលប្រមធ្យោបាយធនធានក្តីជាមធ្យោបាយសោកជាឧបករណ៍ក៏សមក្តីគឺខ្លួនមានការទទួលខុសត្រូវចំពោះផ្លូវច្បាប់ហើយនឹងកាតព្វកិច្ចសិទ្ធិមនុស្សបើយោងតាមការអះអាងរបស់ប្រជាពលរដ្ឋឲ្យដឹងថាបន្ទាប់ពីដាក់ញត្តិនេះពួកគាត់ទុកពេលឲ្យខាងធនាគារពិចារណាក្នុងការដោះស្រាយរយៈពេល1ខែប្រសិនបើមិនដោះស្រាយទេពួកគាត់នឹងឡើងមកតវ៉ានៅមុខធនាគារម្ដងទៀត
ប្រជាពលរដ្ឋឲ្យដឹងថាការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចរបស់រាជរដ្ឋាភិបាលទៅឲ្យក្រុមហ៊ុនរបស់លោកលីយ៉ុងផានកាលពីឆ្នាំ2010និង2011បានធ្វើឲ្យប៉ះពាល់ដីស្រែចម្ការរបស់ប្រជាពលរដ្ឋទាំងពីរស្រុកមានប្រមាណជាង4000ហិកតានិងមានប្រជាពលរដ្ឋជាង800គ្រួសារផងដែរ។